បាទបងប្អូនមួយណាដែលដោះស្លាបពេញមួយមួយបាទគឺវាធំធំធាត់ធាត់បែបនេះឃើញទេអានេះវាមិនទាន់គ្រប់អាយុទេវាទៅតែអាយុដោះស្លាបហើយបងប្អូនណាឃើញវាដោះស្លាបមួយមួយមកវាធំអត់អានេះមើលខាងក្រៅហ្មងឃើញទេឃើញវាប៉ុណ្ណាអានេះវាមិនទាន់ពងទេណាបើសិនជាពងវិញកដោបស្រែមិនមែនធំជាងវាទេកដោបដែលបងប្អូនចាប់បានពីស្រែមកកដោបប្រភេទប៉ារ៉ាហ្នឹងឃើញទេអញ្ចឹងវាធំធំណាស់ហើយអាផ្សេងផ្សេងទៀតនេះអានេះវាកំពុងតែដោះអាវកាក់ណាវាកំពុងតែចិត្តធំហើយណាវាកំពុងតែចិត្តធំហើយអញ្ចឹងវាល្អអស្ចារ្យបែបហ្នឹងពូជល្អបែបនេះបានគេហៅថាពូជកណ្ដូបល្អទិន្នផលខ្ពស់ណាទិន្នផលខ្ពស់លើសពីការរំពឹងទុកជាមួយនឹងឈុតប៉ាក់សាំងដែលខ្ញុំប្រើរាល់ថ្ងៃហ្នឹងជាមួយនឹងបច្ចេកទេសដែលមានជំនាញច្បាស់លាស់មានបទពិសោធន៍ច្បាស់លាស់ចិញ្ចឹមខ្លួនឯងពិតពិតលទ្ធផលពិតពិតយកមកធ្វើការចែករំលែកជាមួយបងប្អូនហើយនេះខាងក្រៅមុងខ្ញុំថតខាងក្រៅមុងនៅពេលដែលវាឡើងដើម្បីបងប្អូនឃើញច្បាស់ច្បាស់ថាកដបវាល្អកម្រិតណាណាOK អរគុណច្រើនវីដេអូមួយហ្នឹងជូនបងប្អូនប៉ុណ្ណឹងសម្រាប់បងប្អូនចង់បានឈុតបាក់សាំងការពារកដបអកមុនណាសម្រាប់កដបសាច់កដបពងកដបកក់មុនបានមុនណាកក់ក្រោយអត់កក់មុនបានមុនកក់ក្រោយអត់ណាបងប្អូនត្រូវដឹងថាកាក់368គឺលក់មិនដែលសល់ហើយណាទាំងពងទាំងសាច់ជាពិសេសពងកដបគឺមានតម្រូវការខ្ពស់បំផុតបងប្អូនដែលចង់ចិញ្ចឹមណាកុំរងចាំកាលណាបងប្អូនរងចាំបងប្អូនមិនមិនមិនចាប់ដើមគឺបងប្អូននៅតែមិនចាប់ដើមបងប្អូននឹងមិនទទួលបានអ្វីទាំងអស់គេកើបលុយទាំងរយទាំងរយទាំងពាន់ទាំងពាន់មួយខែមួយខែបងប្អូននៅនៅដើរមើលគេនៅឆែកមើលគេនៅដើររនឹងឯងអត់ព្រមចាប់ដើមទេអញ្ចឹងបើរកអ្នកដែលសមរម្យរកអ្នកដែលអ្នកអាចទទួលស្គាល់បានហើយបងប្អូនចាប់ដើមទៅណាចាប់ដើមសុបិនคล้ายជាការពិតនៅពេលដែលចាប់ផ្ដើមសកម្មភាពណាសុបិននឹងคล้ายទៅជាការពិតនៅពេលដែលបងប្អូនបានចាប់ផ្ដើមសកម្មភាពណាអញ្ចឹងសកម្មភាពបងប្អូននឹងคล้ายជាការពិតនៅពេលដែលបងប្អូនមានសុបិនមានសុបិនហើយចាប់ផ្ដើមសកម្មភាពបងប្អូនមានសុបិនចង់คล้ายទៅជាអ្នកចិញ្ចឹមកដបជាលក្ខណៈគ្រួសារបងប្អូនចាប់ផ្ដើមចិញ្ចឹមកដបបងប្អូននឹងคล้ายទៅជាអ្នកចិញ្ចឹមកដប OK អញ្ចឹងបងប្អូនសុបិនអីចង់អីធ្វើអីបងប្អូនចាប់ផ្ដើមសកម្មភាពទៅនោះវានឹងคล้ายជាការពិតណាចាក់ជាមិនខាន OK វីដេអូហ្នឹងប៉ុណ្ណឹងបងប្អូនដែលមានកំងពងពូជចាប់ផ្ដើមកំងមកណាកំងមកកំងជារៀងរាល់ថ្ងៃផ្ញើជូនឲ្យរាល់ថ្ងៃតែម្ដងណាកំងមកចង់បានពូជដែលមានគុណភាពពូជដែលល្អពូជដែលខ្លាំងដែលមាំណាដែលមិនក្រិនបងប្អូនកំងទៅអញ្ចឹងបងប្អូនសាកកំងទៅឥឡូវនេះបងប្អូននឹងទទួលបានទិន្នផលនិងនិងនិងលទ្ធផលដ៏អស្ចារ្យជាជាមិនខាន។